ហើយឥឡូវនេះឃើញតាម Facebook តាហ៊ានខ្លួនឯងមិនដែលធ្វើទេតែតាអ្នកគេថាស្នេហាជាតិខ្លាំងខាងថៃក៏គេបង្ហោះតែតបថៃគេទៅខាងខ្មែរក៏បង្ហោះតបខ្មែរទៅបន្តិចតិចអូថៃត្រៀមលើកតបមកវាយយើងហើយនៅខាងថៃក៏บอกអូខ្មែរលើកតបបញ្ជូនត្រៀមមកវាយគ្នាហើយហើយចង់ម៉េចតាហ៊ានជួមុខគេធ្វើការគេដឹងកន្លែងណាព្រំដែនឯដំឡាំជាទៅទីនេះថ្ងៃមុនចោះតដែរកន្លែងណាដែលយើងកំណត់ត្រូវចរចាដើម្បីធ្វើការកន្លែងណាដែលយើងត្រូវបោះបកគោលហើយឯកភាពគ្នាហើយវាព្រំដែនយើងវាលំបាកទីមួយបន្សល់ពីជំនាន់បារាំងព្រំដែនខ្លះអត់មានជាព្រំដែនទេជាមួយប្រទេសឡាវជាមួយប្រទេសវៀតណាមដូចអត់មានទេព្រំដែនរដ្ឋបាលពីពុទ្ធមួយថៃយើងមានអនុសញ្ញាសន្ធិសញ្ញា1907ដែលនិយាយព្រំដែនគោកព្រំដែនទឹកយើងមិនទាន់ចរចាទេយើងនៅបន្តចរចាយើងមានការតាការទៀមទារបស់យើងពីឆ្នាំ72ចដទល់ទៅចដអីខ្ញុំគ្រាន់តែសូមបញ្ជាក់ថាព្រំដែនទឹកស្អីកោះគុតកោះអីតំបន់ត្រួតស៊ីគ្នាទេអ្នកខ្លះខំស្អីយើងប្តឹងយើងស្អីថាយើងឲ្យបាត់អត់ទាន់មានបាត់អត់ទាន់មានអីរឿងកន្លែងណាអីកន្លែងណាទេព្រំដែនទឹកមិនទាន់បានចរចាឯកភាពគ្នាទេហើយការទៀមទានៅដោយខ្សែ72អីពីមុនហ្នឹងក៏យើងនៅបន្តទៀមទាដើម្បីជាមូលដ្ឋានចរចាអត់មានទាន់លះបង់ស្អីកន្លែងណាទេហើយអញ្ចឹងកុំនិយាយរឿងបិទរឿងស្អីណានោះរឿងនៅព្រំដែនគេវាយគ្នា2018ស្លាប់របួសមកកាគូ2008ទៅណាធ្លាប់ហើយភ្លក់ហើយវាយគ្នាការដោះស្រាយការយកចិត្តទុកដាក់យើងត្រូវធ្វើកិច្ចការងារយ៉ាងម៉ត់ចត់មិនឲ្យបាត់ដីយើងទេប៉ុន្តែយន្តការរបៀបធ្វើបែបណាអ្នកខ្លះថាឲ្យទៅប្តឹងប្តឹងប្តឹងយ៉ាងម៉េចយើងដាក់ពាក្យប្តឹងទៅតឡាការគេទទួលអត់ ICJ ទី2តើប្តឹងផ្អែកលើមូលដ្ឋានអីមូលដ្ឋាននៃការឯកសារដែលយើងរៀបចំរួចទៅហើយត្រៀមលក្ខណៈធ្វើការរួចទៅហើយយើងដោះស្រាយបញ្ហាជាជំហានអ្នកខ្លះទៀមទាឲ្យយើងចេញថានេះរបស់យើងក៏នោះរបស់យើងមិនទាន់លេងបៀផងយើងបង្ហាញសន្លឹកបៀទៅហើយបាទមិនទាន់លេងបៀយើងមិនទាន់លេងបៀយើងបង្ហាញសន្លឹកបៀលេងមកជ្រះរឿងការការពារទឹកដីគឺជាការទទួលខុសត្រូវវែងអញ្ចឹងសូមកុំយករឿងបែបនេះយកមកប៉ុន្តែត្រឡប់ទៅវិញយើងត្រឡប់ទៅលើការខិតខំប្រឹងប្រែងដោយការទទួលខុសត្រូវតាំងពីយើងអត់មានបោះបង្គោលព្រំដែនសោះជាមួយប្រទេសវៀតណាមចាប់ពីដូចពីស្នួលឡើងទៅដល់កតុយនេះពីមុនមកឥឡូវយើងបោះច្រើនណាស់នៅសល់តែ16% ឥឡូវ16%នោះយើងកំពុងចរចាផ្ដើមដើម្បីទុកប្រសិនតាំងពីអត់មានបង្គោលមានបង្គោលតាំងពីអត់មានផ្លូវមានផ្លូវតាំងពីអត់មានមនុស្សនៅទៅមានមនុស្សទៅហើយឥឡូវតំបន់ជាច្រើនដែលយើងអត់មានមនុស្សទៅយើងនឹងឈានទៅដល់ការធ្វើផ្លូវដើម្បីភ្ជាប់ឲ្យមានមនុស្សទៅនៅទីនោះដែលចូលរួមនៅក្នុងការការពារទឹកដីរបស់យើងអញ្ចឹងបើសិនជាគេជេរយើងរឿងបាត់ទឹកដីយើងមានតែខិតខំកសាងការពារទឹកដីតាមរយៈការវាស់វែងចរចាដើម្បីការពារផលប្រយោជន៍របស់យើងបោះបង្គោលព្រំដែនឲ្យជាប់ការការពារពង្រឹងព្រៀបការពារជាតិការការពារអភិវឌ្ឍតាមព្រំដែនរបស់យើងត្រៀមលក្ខណៈការពារគ្រប់បែបយ៉ាងទាំងអស់បាទអ្នកដែលប្រកែអ្នកដែលអួតអ្នកដែលចង់វាយគ្នាអ្នកដែលចង់ប្តឹងគ្នារាជរដ្ឋាភិបាលពេលដែលយើងធ្វើការប្រយុទ្ធគ្នា2008 2011យើងប្តឹងទៅ ICJ នៅខាងព្រះវិហារយើងធ្វើការងារយន្តការនេះអស់ហើយយើងដឹងថាវិធីសាស្ត្រណាដែលត្រូវដើរយើងមិនត្រូវស្លាប់គេថាកាឡារបស់យើងហើយយើងត្រូវកការទៅរៀបចំគណៈកម្មការព្រំដែនអាណត្តិនេះក៏បានជួបគ្នាគ្រោងជួបគ្នាដើម្បីធ្វើការងារបន្តទៀតការដោះស្រាយព្រំដែនតាមយន្តការយើងមានយន្តការព្រំដែនរបស់យើងជាមួយថៃថ្នាក់ភូមិភាគកងទ័ពជាមួយកងទ័ពថ្នាក់ JBC GBC រដ្ឋមន្ត្រីក្រសួងការពារជាតិទាំងពីរជាប្រធានហើយថ្នាក់ JBC គឺគណៈកម្មការជាតិព្រំដែនទាំងពីរដែលធ្វើការចឹងយន្តការ3ថ្នាក់យើងបានដោះស្រាយជាប់ជាបដាទៅហើយរឿងព្រំដែនមិនមែនជារឿងមួយថ្ងៃនោះទេហើយរឿងប្តឹងរឿងលើកតបទៅໄວវាអត់ដោះស្រាយបញ្ហាអីទេជាពិសេសរឿងវាយគ្នាកងទ័ពនេះបាទរឿងការប្រើច្បាប់ប្រើបច្ចេកទេសច្បាប់អន្តរជាតិយើងត្រូវបន្តទេដើម្បីធានានៅផលប្រយោជន៍របស់យើងបាទប្រទេសវាយគ្នាណាប្រទេសវាយគ្នាទីបំផុតត្រឹមតែមកដកថយទៅកន្លែងដើមវិញក្រោយពីស្លាប់អស់មកគុកដកថយរក្សាដូចមុនបង្កើតបញ្ហាហើយរឿងខាងថៃអ្នកនយោបាយថៃថាអានេះបោះគេអានេះបោះគេនិយាយតែខ្លួនឯងទៅអត់មានតទស្គាល់ថ្ងៃមុនអ្នកនយោបាយថៃស្រែកថាតាមន់ធំអីបោះគេគេនាំគ្នាមកចង់មកលើកទង់ជ័យលើកអីស្រែកថាបោះគេទីបំផុតតាហ៊ានថៃទប់មិនឲ្យមកបើសិនជាអានឹងប្រកាសជាមិនមានបញ្ហាគេឲ្យចូលបោះឥឡូវដោះស្រាយទៅសម្រាប់យើងត្រៀមលក្ខណៈហើយយើងនឹងបន្តជំរុញទៅទៀតខាងការពារជាតិក៏កម្លាំងប្រដាប់អាវុធគេយើងត្រៀមផ្លូវច្បាប់ផ្លូវបច្ចេកទេសគេយើងធ្វើការហើយនេះហើយគឺជាអ្វីដែលយើងធ្វើវិធីសាស្ត្រមានដោះស្រាយច្រើនខុសគ្នារដ្ឋាភិបាលនីមួយៗមានគោលនយោបាយនិងវិធីសាស្ត្រដោះស្រាយដូចគ្នាខុសគ្នាគោលដៅតែមួយទេការពារទឹកដីរបស់យើងអ្នកខ្លះប្រើវិធីក្តៅអ្នកខ្លះប្រើវិធីត្រជាក់អ្នកខ្លះប្រើវិធីទាំងក្តៅទាំងត្រជាក់ជាការចរចាអ្នកខ្លះបខំឆេះអ្នកខ្លះត្រូវការវាខុសគ្នាទាំងអស់កន្លែងណាត្រូវការធ្វើអីម៉ាឡេស៊ីហើយថៃហ្នឹងក៏ដោះស្រាយព្រំដែនតន់អស់នៅត្រួតទីគ្នាតំបន់ទឹកដើម្បីច្រើននៅសមុទ្រចិនខាងត្បូងមើលប្រទេសប្រមាណដែលមានបញ្ហាជាមួយខាងចិនមាន4ប្រទេសក្នុងនោះ3ប្រទេសគឺគេយកវិធីត្រជាក់ឲ្យគណៈកម្មការបច្ចេកទេសនៅពេលដែលគេធ្វើការរកស៊ីអីជាមួយគ្នានៅក្នុងតំបន់នោះសួរថាទេបានបោះឲ្យព្រំដែនទៅប្រទេសណាអត់ទេគេរកវិធីប្រទេសមួយមានបញ្ហាប្រើវិធីក្តៅជុលគ្នារឿងវិធីខុសគ្នាហើយប្រទេសខ្លះរដ្ឋាភិបាលមួយគាត់រកវិធីក្តៅរដ្ឋាភិបាលមួយវិធីត្រជាក់ដោះស្រាយទៅរឿងតែប៉ុណ្្នឹងប៉ុន្តែសួរថារដ្ឋាភិបាលទាំងអស់ក្បត់ជាតិទេអត់ទេរាជរដ្ឋាភិបាលកម្ពុជាក៏ដូចគ្នាយើងធ្លាប់ប្រើប្រាស់វិធីក្តៅវាយគ្នាហើយយើងធ្លាប់ប្រើប្រាស់វិធីច្បាប់ហើយកន្លែងណាដែលយើងត្រូវការចរចាបន្ថែមទៀតដើម្បីដោះស្រាយបញ្ហាព្រោះទំនាក់ទំនងប្រទេសទាំងពីរប្រទេសជិតខាងមិនខុសមានទំហំធំបាទសំបីតែនៅថៃរាល់ថ្ងៃនេះខ្ញុំមើលសំបីនៅសភាទៅក៏រដ្ឋគណៈបកប្រឆាំងថៃទៅកំពុងតែជេររដ្ឋាភិបាលថៃថាម៉េចក៏មិនទៅយកកោះគត់មិនក៏មិនទៅដាក់ទ័ពនៅនេះដាក់ទ័ពនៅនោះបាទឥឡូវបរដ្ឋាភិបាលលោតហ៎ប្រជាទ័ពបោហ៎យើងក៏មានអាវែងអាខ្លីដែរប៉ុន្តែសួរស្លាប់ពីណាគេទ័ពថៃទ័ពខ្មែរសួរតែអ្នកដែលស្រែកនឹងមានពីណាទៅអត់អ្នកដែលរុញទៅនឹងទៅអត់បាទទាំងនៅថៃទៅយើងអ្នកដែលគេថាជ្រុលគេស្រឡាញ់ជាតិជ្រុលតែម្នាក់ឯងដល់ស្លាប់ពីណាស្លាប់តែកូនចៅប្រជាពលរដ្ឋតែហ៊ាននៅជួរមុខនឹងឯងបាទនេះគឺជាការដោះស្រាយអញ្ចឹងថាក៏ថាចុះជេរក៏ជេរចុះប៉ុន្តែការពិតដែលយើងបានធ្វើហើយនឹងបន្តធ្វើគឺទទួលខុសត្រូវនៅក្នុងការការពារទឹកដីរបស់យើងសម្រាប់ប្រជាជនខ្មែរសម័យនេះនិងទៅអនាគតយើងអត់បោះបង់នៅកាតព្វកិច្ចនេះវិធីសាស្ត្រយើងធ្វើគ្រប់វិធីបាទនៅក្នុងការដឹកនាំនិងការទទួលខុសត្រូវរបស់យើង